រឿងសំខាន់មួយដ៏ធំបំផុតសម្រាប់ក្នុងការដាក់ពាក្យអាហារូបករណ៍របស់រាជរដ្ឋាភិបាលប្រទេសអូស្ត្រាលីហ្នឹងណាគឺការរើសមុខវិជ្ជាអ្នកនរគ្នាមុននឹងរើសណាយើងត្រូវគិតពី3ចំណុចអញ្ចឹង past present and future អញ្ចឹងអា3ហ្នឹងវាដើរតួនាទីសំខាន់ខ្លាំងមែនតើនៅពេលដែលអ្នកនរគ្នារើសមុខជំនាញអូខេទី1នៅពេលដែលយើងចូលមក website របស់សាកលវិទ្យាល័យមិនថាសាកលវិទ្យាល័យណាទេយើងទៅមើលកន្លែង study យើងមើល courses អញ្ចឹងយើងបាត់បង់គ្រឹះមូលដ្ឋានគ្រឹះច្រើនមែនតើហើយសួរថាយើងទៅរៀននឹងរៀនតន់អត់រៀនកើតអត់អញ្ចឹងគេនឹង question កន្លែងហ្នឹងអញ្ចឹងសួរថាសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ podcast របស់ខ្ញុំសាជាថ្មីបាទដែល podcast មួយនេះនិយាយតាក់ទងអំពីការដាក់ពាក្យអាហារូបករណ៍របស់រាជរដ្ឋាភិបាលប្រទេសអូស្ត្រាលីអញ្ចឹងនេះគឺជា episode ទី5បាទភាគ5ដែលខ្ញុំនឹងនិយាយអំពីគន្លឹះក្នុងការជ្រើសរើសមុខវិជ្ជាសិក្សាឲ្យបានត្រឹមត្រូវបាទអញ្ចឹងរឿងសំខាន់មួយដ៏ធំបំផុតសម្រាប់ក្នុងការដាក់ពាក្យអាហារូបករណ៍របស់រាជរដ្ឋាភិបាលប្រទេសអូស្ត្រាលីហ្នឹងណាគឺការរើសមុខវិជ្ជាទី1ការរើសមុខវិជ្ជាមិនមែនយើងចេះតែរើសតាមអ្វីដែលយើងគិតថាអូខ្ញុំចង់រៀនអានេះអូខ្ញុំស្រឡាញ់អានោះដោយសារខ្ញុំឃើញគេរៀនទៅល្អខ្ញុំចង់ខ្លាយខ្លួនទៅជាឧទាហរណ៍ content creator អញ្ចឹងខ្ញុំទៅរៀនវគ្គ digital marketing ឬក៏អីចឹងទៅបាទអញ្ចឹងការរើសមុខវិជ្ជាសម្រាប់ការដាក់ពាក្យរបស់អាហារូបករណ៍របស់រាជរដ្ឋាភិបាលប្រទេសអូស្ត្រាលីហ្នឹងគឺសំខាន់ខ្លាំងបំផុតគឺការរើសមុខវិជ្ជាឲ្យត្រូវជំនាញរបស់ខ្លួនឯងបាទអញ្ចឹងខ្ញុំឲ្យអ្នកទាំងអស់គ្នាចាំ3បាទអ្នកទាំងអស់គ្នាមុននឹងរើសយើងត្រូវគិតពី3ចំណុចទី1 past បាទអតីតកាលរបស់អ្នកទាំងអស់គ្នាអញ្ចឹង past កន្លែងហ្នឹងគឺសំដៅទៅលើ background academic background របស់យើងតើយើងរៀនអីគេពីមុនមួយទៀតខ្ញុំឲ្យអ្នកទាំងអស់គ្នាគិតអំពី present បាទបច្ចុប្បន្នកាលដែលបច្ចុប្បន្នកាលហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវគិតអំពីការងារដែលយើងកំពុងតែធ្វើហ្នឹងឬក៏ការងារឬក៏បទពិសោធន៍ដែលយើងមាននៅក្នុងវិស័យការងារដែលយើងបានចុះប្រឡូកហ្នឹងបាទ present ហើយមួយទៀតគឺ future អញ្ចឹង past present and future អញ្ចឹង future យើងគិតពីអីសម្រាប់ future អ្នកទាំងអស់គ្នាត្រូវគិតថាតើអ្នកទាំងអស់គ្នាមានចង់និយាយថា past experience របស់យើងនេះតើតើមួយ academic background របស់យើងនេះយើង link មកជាមួយនឹងបច្ចុប្បន្នភាពការងាររបស់យើងធ្វើនេះហើយ future ហ្នឹងមានន័យថាយើងបានទាំងអស់ហ្នឹងមកហើយយើងទៅរៀនបន្ថែមមកវិញយើងធ្វើអីមានន័យថា contributions to your country អ្នកទាំងអស់គ្នាត្រូវចាំថាអាហារូបករណ៍មួយនេះគឺគេជួយមានថារាជរដ្ឋាភិបាលរបស់យើងមានថាជួយមានថាបង្កើតធនធានមនុស្សបន្ថែមទៀតសម្រាប់ប្រទេសរបស់យើងបាទប្រទេសកម្ពុជាអញ្ចឹងយើងត្រូវដឹងពីគោលបំណងរបស់គេហើយបើយើងដឹងពីគោលបំណងហើយយើងត្រូវធ្វើម៉េចគិតអំពីពេលដែលយើងត្រឡប់មកវិញតើយើងនឹងចូលរួមចំណែកដើម្បីអភិវឌ្ឍប្រទេសរបស់យើងបាទនៅក្នុងវិស័យណាមួយឬក៏នៅក្នុងចំណុចណាមួយដែលខ្វះខាតហ្នឹងណាយើងអភិវឌ្ឍមិនអញ្ចឹងអា3ហ្នឹងវាដើរតួនាទីសំខាន់ខ្លាំងមែនតើនៅពេលដែលអ្នកទាំងអស់គ្នារើសមុខជំនាញបាទអញ្ចឹងខ្ញុំអាចនិយាយបានថាការរើសមុខជំនាញយើងមិនមែនចេះរើសតាមអ្វីដែលយើងនឹកឃើញតាមអ្វីដែលយើងភ្លាមមកចង់ផ្លាស់ប្ដូរភ្លាមហ្នឹងឯងគឺយើងត្រូវគិតដល់3ចំណុចដែលខ្ញុំលើកឡើងមិញហ្នឹងបាទអតីតកាលបច្ចុប្បន្នកាលហើយនិងអនាគតឧទាហរណ៍ខ្លីៗបើសិនជាអ្នកទាំងអស់គ្នាមានបញ្ញាបត្រផ្នែកអប់រំបាទអញ្ចឹងហើយយើងមិនធម្មតាយើងមានបញ្ញាបត្រផ្នែកអប់រំយើងមិនទៅធ្វើការដែលនៅក្នុងវិស័យអប់រំអញ្ចឹងមិនថាអ្នកទាំងអស់គ្នាធ្វើអីទេប៉ុន្តែពាក់ព័ន្ធជាមួយនឹងវិស័យអប់រំហើយវិស័យអប់រំមួយហ្នឹងតាមបទពិសោធន៍របស់អ្នកទាំងអស់គ្នាបានសង្កេតឃើញហើយថានៅក្នុងវិស័យអប់រំដែលឬក៏ស្ថាប័ននិយាយពីស្ថាប័នវិញវាទូជាងបើវិស័យអប់រំវាធំមែនតើព្រោះនៅស្រុកខ្មែរយើងស្ថាប័នច្រើនបាទអញ្ចឹងនៅកន្លែងធ្វើការរបស់អ្នកគ្នាឃើញអីគេដែលគិតថាវាជាបញ្ហាបាទអញ្ចឹងអាហ្នឹងជាបទពិសោធន៍នៅកន្លែងការងារហើយយើងយកអាហ្នឹងមកដើម្បី link ទៅ future plan របស់យើងចង់ទៅរៀន course 1 2 3 ABC ហ្នឹងដើម្បីឲ្យយើងមានចំណេះជំនាញបន្ថែមទៀតដើម្បីត្រឡប់មកវិញគឺធ្វើជាមានថារួមចំណែកនៅក្នុងការអភិវឌ្ឍឬក៏ fix issues ដែលយើងកំពុងតែឃើញហ្នឹងបាទអញ្ចឹងយើងត្រូវក្តៅ3ចំណុចហ្នឹងឲ្យបានបាទនៅពេលដែលយើងរើសមុខវិជ្ជាសិក្សាអញ្ចឹងបើសិនយើងធ្លាប់រៀនពីបញ្ញាបត្រផ្នែកអប់រំហើយយើងធ្វើការនៅក្នុងវិស័យអប់រំអញ្ចឹងcourse ដែលយើងនឹងទៅរៀននៅស្រុកគេហ្នឹងណាយើង apply ហ្នឹងគឺយើងត្រូវតែ make sure ថា
យើង apply នៅក្នុងវិស័យអប់រំបាទมันអាចយកអីផ្សេងមកហើយបើសិនយកអីផ្សេងក៏បានដែរដោយសារតែនៅក្នុង handbook របស់គេក៏គេបានបញ្ជាក់ដែរថាយើងអាចរើសជំនាញផ្សេងបានប៉ុន្តែតើតើយើងមានគោលដៅច្បាស់លាស់ហើយអ្វីដែលយើងនិយាយហ្នឹងគឺវា strong ខ្លាំងមែនតើដើម្បីឲ្យគេមើលឃើញថាអូយើងពិតជាហ៊ានទៅចេះយើងមកវិញយើងអាចជួយនៅក្នុងកន្លែងហ្នឹងប៉ុន្តែ the problem គឺគេនឹង question ថាបើយើងឧទាហរណ៍យើងរៀន bachelor degree 4ឆ្នាំនៅក្នុងវិស័យអប់រំហើយយើងធ្វើការនៅក្នុងវិស័យអប់រំអញ្ចឹងហើយបើគេមើលទៅតាមបទពិសោធន៍របស់យើងគឺអត់មានដែរតាក់ទងជាមួយនឹង digital តាក់ទងជាមួយនឹង marketing អីទេប៉ុន្តែលេងស្រាប់តែយើងចង់ទៅរៀន marketing អញ្ចឹងគេនឹង question ហើយថាតើវា link មិនមែនថាយើងរៀនតន់គេអត់ខ្ញុំចេះសួរស្ដាប់ទៅយើងរៀនតន់គេអត់អានេះ question mark មិនថាយើងចាប់ផ្ដើមពីណាព្រោះអាហារូបករណ៍គេហ្នឹងគឺគេមិនរៀនសារឡើងវិញណាគេរៀនចាប់ពីអនុបណ្ឌិតឡើងហ្នឹងអញ្ចឹងយើងបាត់បង់គ្រឹះមូលដ្ឋានគ្រឹះច្រើនមែនតើហើយសួរថាយើងទៅរៀននឹងរៀនតន់អត់រៀនកើតអត់អញ្ចឹងគេនឹង question កន្លែងហ្នឹងអញ្ចឹងសួរថា highly likely យើងជាប់screening process អត់សម្រាប់ខ្ញុំគិតថាយើងពិបាកនឹងជាប់បាទពិបាកនឹងជាប់ប៉ុន្តែយើងអាចដាក់បានយើងអាចព្យាយាមដាក់បានបាទចឹងនេះជាចំណុចមួយដែលខ្ញុំចង់ឲ្យអ្នកនរគ្នាគិតបាទចំណុចមួយទៀតគឺខ្ញុំចង់ចែកម្លែកផងដែរគឺតកតងជាមួយនឹងការរើសមុខវិជ្ជាហ្នឹងឥឡូវយើងដឹងហើយថាឧទាហរណ៍ថាយើងមកពីវិស័យអប់រំអញ្ចឹងយើងទៅរៀនតយើងនឹងរៀននៅក្នុងវិស័យអប់រំដែរមិនអញ្ចឹងឧទាហរណ៍ណាវិស័យអប់រំនិងវិស័យអប់រំប៉ុន្តែនៅក្នុងវិស័យអប់រំហ្នឹងទៀតឬក៏មុខវិជ្ជាដែលយើងចង់រៀនហ្នឹងទៀតវាមាន sub unit sub majors specialist គេហៅថាជំនាញអញ្ចឹងនៅពេលដែលវាមានជំនាញផ្សេងនៅក្នុងវិស័យអប់រំព្រោះដោយសារតែវិស័យអប់រំវាក្តោបធំមែនតើបាទអញ្ចឹងអ្នកនរគ្នាត្រូវតែទៅមើលcourse មួយហ្នឹងឲ្យបានច្បាស់ថាតើយើងបទពិសោធន៍របស់យើងនេះវាចូលទៅក្នុងមួយណាតើឥឡូវខ្ញុំបង្ហាញអ្នកនរគ្នានៅលើwebsite របស់សាកលវិទ្យាល័យ Monash បាទតែវាអត់ខុសគ្នាច្រើនហ្មងទេវាស្រៀងគ្នាអ្វីដែលខ្ញុំនឹងបង្ហាញអ្នកនរគ្នានេះហើយនៅពេលដែលអ្នកនរគ្នាឧទាហរណ៍ថាអ្នកនរគ្នាអត់ចង់រៀននៅ Monash ទេយើងចង់រៀននៅសាលាផ្សេងអញ្ចឹងវាអត់ខុសគ្នានៅក្នុងការនៅក្នុងការវិភាគ cost ទាំងអស់ហ្នឹងគឺអត់ខុសគ្នាអូខេទី1នៅពេលដែលយើងចូលមក website របស់សាកលវិទ្យាល័យមិនថាសាកលវិទ្យាល័យណាទេយើងទៅមើលកន្លែង study យើងមើល courses បាទយើងទៅមើល course បាទ explore our courses អញ្ចឹងនេះច្រើនមែនតើ teaching and education ប៉ុន្តែពេលខ្លះអានេះវារៀងយើងអត់ច្បាស់ថាខ្ញុំអត់រៀន teaching ផងហើយបើគេដាក់ teaching and education អញ្ចឹងវា education និងវា teaching មែនយើងអាចនឹង question អញ្ចឹងនៅលើនេះវាមានផ្សេង category ផ្សេងទៀតអញ្ចឹងយើងអាចមើលតាម category ចេះបានបាទឥឡូវ course by faculty វិញ faculty education មាន education អញ្ចឹងនឹងប្រហែលជាអាចងាយស្រួលអញ្ចឹងទៅអូខេឥឡូវខ្ញុំចូលមកដល់ education ហើយ page education អញ្ចឹងអ្វីដែលយើងត្រូវទៅមើលទៀតយើងត្រូវមើលតើយើងចូលនៅក្នុងលក្ខខណ្ឌមួយណា category មួយណា undergraduate គឺអត់ត្រូវ bachelor degree ហ្នឹងអញ្ចឹងយើងមើល graduate degrees ចូលនៅក្នុង graduate degree យើងនឹងឃើញហើយនៅខាងក្រោមគឺ master's degree អញ្ចឹងអានេះគឺជាអ្វីដែលយើងនឹងហៅអញ្ចឹងនេះឃើញទេនៅក្នុង education មានច្រើនមាន master of education មាន master educational and developmental psychology អីច្រើនណាអញ្ចឹងមួយណារបស់យើង master of teaching បាទកាលខ្ញុំយក master of education អញ្ចឹងកាលខ្ញុំចូលមើល education តែខ្ញុំ recommend អ្នកទាំងអស់គ្នាថាមើលមួយឲ្យលម្អិតព្រោះដើម្បីរកខ្លួនឯងស្វែងរកខ្លួនឯងតើខ្លួនឯងបទពិសោធន៍ខ្លួនឯងហ្នឹងនៅកន្លែងណាមួយបាទនៅ education ណាមួយយើងឆ្លាញ់ខាងអីយើងមានបទពិសោធន៍ខាងអីហើយយើងចង់ទៅរៀនដើម្បី develop ខ្លួនឯងនឹងនៅខាងអីផ្នែកណាមួយអញ្ចឹងឥឡូវឧទាហរណ៍ខ្ញុំចូល master of education មួយទៀតនៅពេលដែលយើងចូល master of education មកបាទយើង scroll down នេះយើងឃើញ break down this degree អញ្ចឹងវាចែកចេញជា4ផ្សេងទៀតទៅនៅក្នុង master of education មិញហ្នឹងណា
មាន general education studies មាន digital learning early childhood education មាន inclusive and special education ចឹងយើងត្រូវសួរខ្លួនឯងតើបទពិសោធន៍យើងធ្លាប់ធ្វើអីគេខ្លះនៅក្នុងចំណោម4ហ្នឹងឬក៏បើយើង teaching ចង់ teaching តទៅមើល teaching ហ្នឹងមិញទៅឧទាហរណ៍ណាអញ្ចឹងនៅពេលដែលយើងចូលមកដល់កន្លែងហ្នឹងហើយនេះខាងក្រោមនេះ overview ឧទាហរណ៍ណាយើងយក digital learning បាទអញ្ចឹងគេមាន short description ថា digital learning ហ្នឹងវាមិនប៉ុន្តែអាហ្នឹងគ្រាន់តែ surface ទេបាទយើងត្រូវចូល course handbook បាទចូល course handbook ដើម្បីអានព័ត៌មានលម្អិតបាទពេលយើងចូល course handbook មកនេះវាចូលមកដល់ Master of Education ហើយនេះគេមានlearning outcomes របស់ Master of Education ហ្នឹងគេនិយាយពីអីខ្លះអញ្ចឹងយើងអានត្រូវតែអានគ្រប់កន្លែងហ្មងតែតាក់ទងជាមួយនឹង Master of Education ហ្នឹងrequirement បាទនេះ Master of Education requirement ចា Master of Education មិញហ្នឹងវាចែកចេញជា4នេះទៀតនេះដែលខ្ញុំនិយាយមិញហ្នឹងអញ្ចឹងពេលដែលយើងចូល handbook មកបានវាចូលមកដល់កន្លែងមួយដែលអាចឲ្យយើងចុចមួយហ្នឹងដើម្បីអានព័ត៌មានលម្អិតបន្ថែមទៀតបាទអញ្ចឹង Master of Education គឺវាគ្រាន់តែជា broad term មួយឯងបាទអញ្ចឹងឥឡូវឧទាហរណ៍ខ្ញុំចូល digital learning ណាបាទនេះ digital learning អញ្ចឹងអានៅលើនេះយើងនឹងឃើញហើយនេះ digital learning យ៉ាមាន overview ហើយយើងមើល requirement មកគេបាទ expand all មកចឹងនេះ24 credit ដែលយើងត្រូវរៀនដំបូងមានអីខ្លះ interacting with research in education context investigating education issue global context នេះ part B 48 credit មាន digital technology and education key issue and debates instructional design with digital technologies shaping digital futures instructional design sounds good បាទមើលទៅស្ដាប់ទៅល្អអញ្ចឹងឧទាហរណ៍ណាយើងចុចលើវាមួយមកឃើញវាចូលទៅមួយតង់ទៀត specific ជាមួយនឹងcourse មិញហ្នឹងគឺ credit មានថាមុខវិជ្ជាមួយអញ្ចឹងដើម្បីបាន Master of Education in Digital Learning មិញយើងត្រូវ complete ដូចជា96 credit ដែរហើយនៅក្នុង96 credit ហ្នឹងវាចែកចេញជា credit ទូទៀតដើម្បីយើងរៀនម្ដងតិចអញ្ចឹងអាមិញនេះ Digital Learning នេះ credit វាតែ12 point ទេបាទតែ12ទេជាមានថាយើងរៀនទាំងអស់ដើម្បីគ្រប់ credit របស់គេអញ្ចឹងពេលដែលយើងចុចលើវាមកនេះ learning outcome នេះ overview ខ្ញុំឲ្យជាយោបល់អ្នកនរគ្នាថាបើសិនជាយើងជ្រុលតែធ្វើអញ្ចឹងហីវាច្រើនតង់អញ្ចឹងហីយើងទៅបង្កើត spreadsheet ឬក៏ Google Doc យើងប្រើ Google Docs បង្កើត Google Drive មួយដាក់ folder មួយហើយ Google Doc ហ្នឹងគឺដាក់វាមក copy paste into ទាំងអស់ហ្នឹងមកនេះ copy ទាំងអស់ហ្នឹងមក overview មកoffering នេះមិនបាច់ទេ rule នេះមិនបាច់ទេunit coordinator អត់សំខាន់ទេ chief examiner អីក៏អត់សំខាន់ដែរអ្វីដែលសំខាន់គឺ overview ហើយនឹង learning outcome តែពីរហ្នឹងឯងដែលជាចំណុចសំខាន់យើង copy ពីរចំណុចធំហ្នឹងមកយកទៅដាក់លើ Google Doc ហើយធ្វើអញ្ចឹងគ្រប់ sub unit មិញណាហើយយើងយកមកវិភាគទៅលើនេះ learning outcome របស់យើងនេះយើងមើលតើចំណុចណាដែលតាក់ទងជាមួយយើងឬក៏វាជាអ្វីដែលយើងចង់បានហើយចង់ទៅរៀនដើម្បី cost ហ្នឹងដោយសារតែ cost ហ្នឹងយើងចង់ទៅរៀនដោយសារយើងមាន issue មួយនៅនេះវាអញ្ចេះ1 2 3ហើយ cost ដែលយើងឃើញនេះ1 2 3នេះបាទវានឹងជួយ fix a problem ហ្នឹងបាទអញ្ចឹងនេះគឺរបៀបនៅក្នុងការរើស cost ឲ្យត្រូវជំនាញរបស់យើងបាទអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងនេះចាំ3ចំណុចដែលខ្ញុំលើកឡើងមុនហ្នឹងណាអតីតកាលបច្ចុប្បន្នហើយនិង future ហ្នឹងគឺ your contribution back to your country your country's development អញ្ចឹងយើង develop មានថាយើងធ្វើឲ្យវិស័យចំណុចមិនថាទូចឬក៏ធំទេនៅក្នុងប្រទេសរបស់យើងឬក៏ផ្នែកណាមួយជ្រុងណាមួយនៃប្រទេសរបស់យើងតែយើងជួយរួមចំណែកដោយវិធីណា
បាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេហើយនៅ episode មួយទៀត episode ទី6គឺខ្ញុំនឹងនិយាយអំពី Christ cost code Christ cost តើអ្វីទៅជា Christ cost ហើយយើងទៅរក Christ cost នឹងនៅកន្លែងណាព្រោះដោយសារតែពេលដែលយើងទៅបើសិនជាអ្នកនរគ្នាចូលទៅក្នុង application platform ណាអាកន្លែង section មួយពេលដែលយើងបំពេញព័ត៌មានដែលយើងគេនឹងសួរថាយើងចង់រៀនអីណាអញ្ចឹងយើងវាយតា Christ cost code ហ្នឹងអា code ហ្នឹងគ្រាន់តែវាយពឹបវា load ចេញ cost ហ្នឹងមកបាទ cost ដែលខ្ញុំពងមើលហ្នឹងមកអ្វីដែលខ្ញុំបង្ហាញអ្នកទាំងអស់គ្នាលើ screen មិញហ្នឹងបាទអញ្ចឹងអាហ្នឹងក៏សំខាន់ដែរអូខេអញ្ចឹងជួបគ្នានៅវីដេអូក្រោយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតើយើងទៅ Christ cost ហ្នឹងនៅណា